ដែលបានថ្វាយនៅទៀនគឺថ្វាយនៅលៀចចំពោះព្រះមហាកស្សបនឹងគ្រាន់តែលៀចមួយចំអែតធ្វើឲ្យនាងនឹងបាននៅសុគតិភពនេះជាតម្លៃដែលដុសចេញមកអំពីចិត្តជាបន់បើសិនជាការធ្វើនឹងឯងមិនប្រកបដោយសោមនុស្សបុណ្យកុសលនឹងឯងក៏មិនសម្រេចបានច្រើនដែរនេះអាស្រ័យដោយហេតុនៃការបរិច្ចាគទានរបស់លាជធីតានឹងឯងប្រកបដោយអង្គ3ណាមុញ្ញនៈជាបពចេតនាមុញ្ញនៈចេតនាអបរាបរចេតនាប្រព្រឹត្តទៅក្នុងទានដោយមានទេយ្យវត្ថុគ្រាន់តែលាជគ្រាន់តែលាជមួយកំប៉ងឬក៏មួយកញ្ឆេតូចនឹងឯងនាងអាចដូរយកនៅឋានសួគ៌បាននេះដូច្នេះយើងអាចនិយាយដោយខ្លីបានថានៅក្នុងព្រះពុទ្ធសាសនាកម្មវិធីបុណ្យមានច្រើនប្រភេទណាស់ញាតិញោមសូម្បីតែវត្ថុដែលគេបរិភោគមិនកើតក៏យើងអាចយកវត្ថុនោះឯងទៅជាវត្ថុសម្រាប់បូជាបានដែរដូចជាតកតងទៅនឹងផ្កាផ្សេងផ្សេងផ្កាខ្លះមិនមែនជារបស់សម្រាប់បរិភោគទេផ្កាឈើដូចជាផ្កាម្លិះផ្កាឈូកសឈូកក្រហមគ្រប់ប្រភេទហ្នឹងមិនមែនជារបស់បរិភោគទេប៉ុន្តែវាជារបស់គួរដល់ការបូជាគុណចំពោះព្រះរតនត្រ័យហើយអាចបានសម្រេចបុណ្យកុសលអាចធ្វើឲ្យយើងបានសម្បត្តិទាំង3សម្បត្តិនោះទេវតានិងព្រះនិព្វានវាជាបច្ច័យមួយដែរបុណ្យកុសលហ្នឹងអញ្ចឹងនៅក្នុងពុទ្ធសាសនាការបំពេញនៅបុណ្យកុសលងាយណាស់អាស្រ័យដោយសារតែបុគ្គលមួយចំនួនខ្វះការអប់រំបញ្ញាយល់ឃើញថាលុះណាតែមានទ្រព្យនឹងពេញផ្ទះចាយវាយមិនអស់ទើបអាចធ្វើបុណ្យកើតហ្នឹងផ្ទុយទៅវិញលក្ខណៈបុណ្យមានដល់ទៅ10យ៉ាងដែលខ្ញុំកណាបានលើកមកមានទានសាលភាវនាអបជាយនៈវិយាវច្ចបតិទានបតតានុមោទនាធម្មសវនៈធម្មទេសនានិងតតិជុកមៈជាដើមអញ្ចឹងទាំងអស់ហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាវត្ថុសម្រាប់ធ្វើឲ្យសម្រេចទៅជាបុណ្យហើយយើងអត់មានវត្ថុសម្រាប់បូជាទានមានសង្ឃទានជាដើមយើងក៏បីប្រព្រឹត្តនៅសិនដូចមានបាលីថាម៉េចថាកាយទុច្ចរិតังបហាយកាយសុច្ចរិតังភាវេតិលះបង់នៅកាយទុច្ចរិតប្រព្រឹត្តនៅកាយសុច្ចរិតវជ័យទុច្ចរិតังបហាយវជ័យសុច្ចរិតังភាវេតិលះបង់នៅវជ័យទុច្ចរិតប្រព្រឹត្តនឹងវជ័យសុចរិតនេះឃើញហើយការប្រព្រឹត្តនឹងឯងមិនមែនអត់បន់ទេគឺជាបន់កុសលថ្នាក់សិលព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សរសើរអានិសង្សនៃសិលថាម៉េចសេលេនសុគតង្យន្តិសត្វបានឋានសួគ៌ព្រោះសិលសេលេនភូកសម្បទាសត្វបរបោដោយភូកទ្រពបានព្រោះសិលសេលេននិពុតង្យន្តិសត្វទៅកាន់ទីរំលត់ទុកពោលគឺព្រះនិព្វានបានព្រោះសិលនេះជាប្រពុទ្ធិកាហេតុនេះហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយការបំពេញនៅបុណ្យកុសលនៅក្នុងអវតារបាតមោកទី2កុសលសោបសម្បទាញាំងកុសលឲ្យដល់ព្រមហ្នឹងកុសលទាំងឡាយណាដែលមិនទាន់កើតឡើងយើងខំបំពេញឡើងធ្វើ
ធ្វើឡើងយើងលះនៅកាយទុច្ចរិតវាចៃទុច្ចរិតមនោទុច្ចរិតយើងប្រព្រឹត្តនៅកាយសុច្ចរិតវាចៃសុច្ចរិតមនោសុច្ចរិតគ្រាន់តែការប្រព្រឹត្តប៉ុណ្ណឹងឈ្មោះថាញាតិញោមបានបន់ទាំងយប់ទាំងថ្ងៃធម្មថាសីលសម្បនោសោចនោសកគាមិជួនណាដែលតាំងនៅក្នុងធម៌ដល់ព្រមដោយសិលជួននោះឯងស្លាប់ទៅកណ្ឋានសួគ៌ដូចលើកទៅដាក់អញ្ចឹងមានន័យថាសកគាមីនឹងគឺទៅកាន់ឋានសួគ៌តាមប្រក្រតីដោយមិនមានការរារាំងស្ទះដំណើរនៃការបដិសន្ធិជាទេវតាបានទេពីព្រោះយើងបានអង្គល់នៅក្នុងគុណធម៌មានសិលជាដើមហ្នឹងអញ្ចឹងបញ្ញកិរិយាវត្ថុទាំង10បើយើងនិយាយដល់ខ្លីមកមានតែ3ទេញាតិញោមបញ្ញកិរិយាវត្ថុទាំង10នេះយើងនិយាយដល់ខ្លីមាន3គឺសិលទានភាវនាហ្នឹងសិលទានភាវនាហ្នឹងទាំងអស់ហ្នឹងគឺនិយាយដោយពុស្ដាមាន10តែបើនិយាយដោយខ្លីមានតែ3ហើយដែលមាន10ហ្នឹងឯងគឺញាតិញោមក៏3គិតថាបតិទានមយៈបតតានមោទនាមយៈ2ហ្នឹងលោកសង្គ្រោះចូលនៅក្នុងទានមយៈចំណែកឯអបចាយនៈមយៈវិយាវចៈមយៈ2ហ្នឹងលោកសង្គ្រោះចូលនៅក្នុងសិលមយៈចំណែកឯធម្មសវនៈធម្មទេសនាមយៈហើយនឹងទិដ្ឋោជុកម្មៈហ្នឹងលោកសង្គ្រោះចូលក្នុងភាវនាមយៈអញ្ចឹងបញ្ញកិរិយាវត្ថុទាំង10ក្តីបញ្ញកិរិយាវត្ថុ3គឺទានសិលភាវនាក្តីគឺរាប់ដោយពុស្ដាមាន10ដោយសង្ខេបមាន3ហ្នឹងឯងអញ្ចឹងក្នុងចំណោម3ហ្នឹងឯងញាតិញោមពុទ្ធបរិស័ទមានលទ្ធភាពធ្វើបានគ្រប់គ្នាទាំងអស់មិនមែនអត់ទេដោយន័យថាញាតិញោមក្រមិនមានទ្រព្យធ្វើបន់បច្ច័យ4មិនមានទ្រព្យធ្វើបន់សង្ឃទានឬក៏ទានណាមួយឬក៏ប្រគេនភ័ត្រណាមួយក្នុងចំណោមភ័ត្រទាំង14នោះក្នុងចំណោមភ័ត្រ14ហ្នឹងញោមមិនមានទិយទានសម្រាប់ធ្វើទេធ្វើម៉េចញាតិញោមត្រូវសមាទាននៅសិលសិលនឹងចែកច្រើនមានបឋមសិលមជ្ឈមសិលមានឧត្តមសិលអញ្ចឹងញាតិញោមពុទ្ធបរិស័ទជាគរាវាសនឹងជាប់ជំពាក់ច្រើនព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងបានបំពេញនៅសិល5នឹងជាការប្រសើរហើយសម្រាប់ជីវិតយើងហើយបើយើងអត់មានទ្រព្យសម្រាប់ធ្វើភ័ត្រទាំង14យ៉ាងនឹងទេគឺបីធ្វើសិលទៅហើយសិលនឹងគឺជាធម្មជាតិសម្រាប់ការពារញាតិញោមកុំឲ្យធ្លាក់ទៅក្នុងអបាយបានហើយចំណែកឯភ័ត្រទាំង14ដែលញាតិញោមមិនអាចបំពេញបានព្រោះតែញាតិញោមមិនមានទិយទានទិយវត្ថុហើយការដែលយើងអាចបំពេញនៅទានមយៈប៉ុណ្្នឹងបាននោះណាតែយើងមានវត្ថុវត្ថុនោះគឺមានបច្ច័យ4នឹងឯងចេវរៈបណ្ណបាតសេនាសនៈកលានភេសជ្ជៈហើយបើយើងអត់មានវត្ថុទាំងអស់នេះទេក៏មិនអាចញ៉ាំងភ័ត្រណាមួយឲ្យកើតឡើងបានទេនោះណាតែយើងមានទិយទានសម្រាប់លះមានចេតនាសម្រាប់លះផងដែរជួនកាលយើងមានទិយទានដែរប៉ុន្តែបើយើងអត់មានចេតនាក្នុងការលះក៏មិនអាចបំពេញនៅកុសលនឹងបានដែរជួនកាលយើងគ្មានទិយទានទេប៉ុន្តែយើងមានចេតនាក្នុងការលះពោលគឺត្រេកអររីករាយចំពោះបុណ្យកុសលដែលអ្នកណាបានធ្វើនឹងក៏ចាត់ថាយើងបានសម្រេចនៅភ័ត្ររួមជាមួយអ្នកដទៃដែរហើយការថ្វាយទាន
ចំពោះព្រះសង្ឃដែលយើងហៅថាថ្វាយភ័ត្រចំពោះព្រះសង្ឃមាន14នោះមានសង្ឃភ័ត្រមានឧទ្ទេសភ័ត្រនិមន្តនភ័ត្រសាលាកភ័ត្របកិកភ័ត្រឧបោសថកភ័ត្របដិបតិកភ័ត្រអកិនកភ័ត្រកមិកភ័ត្រកិលានភ័ត្រកិលានុបដ្ឋាកភ័ត្រអនិច្ចភ័ត្រកោតិកភ័ត្រនិងវិរកភ័ត្រអញ្ចឹងភ័ត្រទាំង14យ៉ាងហ្នឹងដែរញាតិញោមអាចធ្វើបានលុះណាតែញាតិញោមហ្នឹងមាននៅទីយទានមាននៅទីយទានមានបាយទឹកនំចំណីជាដើមដែលអាចធ្វើទៅបានបើសិនជាអត់មានក៏មិនអាចធ្វើទៅកើតដែរញាតិញោមមានការត្រេកអរក្នុងការថ្វាយទានណាស់ប៉ុន្តែបើអត់មានទីយវត្ថុគឺមានជាអត់មានចង្ហាន់បិណ្ឌបាតទេក៏មិនអាចញ៉ាំងផុតទាំង14នេះឲ្យសម្រេចបានដែរអញ្ចឹងយើងនិយាយដល់គ្នាមកថាបើសិនជាញាតិញោមអត់មានរបស់ដើម្បីធ្វើទានហ្នឹងញាតិញោមមួយជីវិតធ្វើម៉េចឲ្យមានសិលអញ្ចឹងបានសិលមួយសម្រាប់បំពេញនៅក្នុងអវតបាតមកទី2ហ្នឹងគឺកុសលសោភសាបទាអញ្ចឹងខ្ញុំកណាយកពេលនេះដើម្បីបកស្រាយត្រង់ចំណុចភ័ត្រទី1ឲ្យញាតិញោមបានយល់បន្តិចពីព្រោះកុំឲ្យមានពាក្យចម្រូងចម្រាសដល់ការធ្វើទានផ្សេងផ្សេងជាពិសេសគឺសង្កភ័ត្រហ្នឹងសង្កភ័ត្រហ្នឹងមានន័យថាធ្វើនៅភ័ត្រដល់សង្ឃថ្វាយនៅបាយទឹកនំចំណីហ្នឹងដល់សង្ឃហើយពាក្យថាសង្ឃហ្នឹងគឺចាប់ពី4អង្គឡើងទៅជាសង្ឃសម្រាប់ធ្វើកម្មផ្សេងផ្សេងមានឧបោសថកម្មមានសីមាកម្មណាមានសីមាកម្មជាដើមហ្នឹងហ្នឹងហៅថាសង្ឃហើយប៉ុន្តែសម្រាប់ការធ្វើទានគឺសូម្បីតែ1អង្គក៏ដោយ2អង្គក៏ដោយ3អង្គក៏ដោយហ្នឹងបើសិនជាចិត្តញាតិញោមសង្កល់ក្នុងសង្ឃទានញាតិញោមហ្នឹងបានអង្គល់នៅក្នុងសង្ឃហើយត្រង់កន្លែងនេះខ្ញុំកណាសូមបញ្ជាក់ថាពាក្យថាសង្ឃធ្វើទានមានការកម្មរកុសជាច្រើនតកតងទៅនឹងរឿងអបឡោកទីវត្ថុដែលញាតិញោមបានវេប្រគេនចំពោះសង្ឃខ្ញុំកណាបាននិយាយពីឆ្នាំមុនម្ដងហើយតាកតងរឿងហ្នឹងធ្វើឲ្យអ្នកស្ដាប់យល់ច្រឡំថាខ្ញុំកណានហាមិនឲ្យវិខុសងហ្នឹងធ្វើអបឡោកទេពេលដែលញាតិញោមបានវេប្រគេននៅចង្ហាន់បិណ្ឌបាតហើយនោះនោះមួយរឿងនេះញាតិញោមពុទ្ធបរិស័ទគប្បីគិតពិចារណាថាកលែងខ្លះឬថាអង្គធម្មកថាខ្លះលោកគ្រូធម្មាចារមួយចំនួនគឺតែងតែលើកយកចំណុចនេះមកនិយាយវែកញែកជាច្រើនមកនិយាយវែកញែកធ្វើឲ្យតំបន់ខ្លះចង់ឈ្លោះគ្នាដោយសារតែសម្ដីយើងហ្នឹងដោយសារតែរឿងអបឡោកហ្នឹងចង់ឈ្លោះគ្នាឲ្យវត្តមួយទៅវត្តមួយដូចនៅខេត្តតកែវនៅខេត្តកំពង់ធំស្រុកស្ទូងស្រុកអាត្មាហ្នឹងដោយសារតែលោកគ្រូធម្មាចារ្យហើយនឹងព្រះអង្គខ្លះលោកយករឿងអបឡោកទៅនិយាយចុះនិយាយឡើងធ្វើឲ្យញាតិញោមនៅក្នុងសហគមន៍មួយមួយនឹងឯងមានសេចក្តីសង្ស័យមិនទល់កើតឡើងសពបែបយ៉ាងមិនដាច់ស្រេចសោះគ្រប់ចំនួនមកដោយសារតែពួកគាត់មិនដែលបានធ្វើហើយដល់ក្មេងចំនួនក្រោយហ្នឹងគេចេះដឹងធម៌វិន័យមានអត្តកថានាំមកពីប្រទេសថៃអត្តកថាផ្សេងផ្សេងជាភាសាថៃអីចឹងទៅក៏បង្កើតនៅរឿងចម្លែកផ្សេងផ្សេងចឹងទៅអញ្ចឹងសូមឲ្យញាតិញោមគឺបីជ្រាបថារឿងការថ្វាយទៀន
បំពេញកុសលនៅក្នុងអាវាតបាតមោកទី2នេះមានច្រើនប្រការណាស់ខ្ញុំកណាលបានសម្ដែងនៅក្នុងកម្មវិធីប្រទៀនសិលដល់ញាតិញោមពុទ្ធបរិស័ទនៅក្នុងភូមិបឹងតបែកទី12ក្នុងរាជធានីភ្នំពេញជារៀងរាល់ថ្ងៃសិលក៏បាននិយាយតកតងទៅនឹងទៀនទាំង21នៅក្នុងនោះមានទៀនបដិពុគ្គលិទៀន14ហើយនឹងសង្កតាទៀននឹង7បាននិយាយសពគ្រប់អស់ហើយតែតកតងនឹងរឿងទេយ្យទៀនរឿងវត្ថុដែលវេចំពោះសង្ឃនឹងនៅក្នុងវិន័យព្រះសម្មាសម្ពុទ្ធព្រះអង្គបានបង្កើតនៅកម្មមួយហៅថាអបលោកនកម្មអបលោកនកម្មនេះគឺតកតងទៅនឹងអំពើគឺការងារប្រកាសចែករំលែកឬក៏ប្រកាសដើម្បីអនុម័តនៅអវ័យមួយដើម្បីប្រគល់ឲ្យអ្នកណាមួយនឹងដូចជារឿងសម្ពុទ្ធកថារឿងសម្ពុទ្ធកថានឹងញាតញោមវេចំពោះសង្ឃសង្ឃនៅក្នុងកថានឹងគឺមានចាប់ពី5អង្គឡើងទៅពេលនឹងឯងប្រសង4អង្គ2អង្គអ្នកគួងពិនិត្យហត្ថបាឯ2អង្គទៀតអ្នកសោតនៅអបឡោកនកម្មដើម្បីវេឬក៏ជូននៅសម្ពុទ្ធដល់ភិក្ខុណាដែលក្រាលក្រងកថានឹងលោកហៅថាអបឡោកនកម្មឯងគឺអនុម័តអំពីសង្ឃដើម្បីធ្វើនៅកថានកម្មប្រគល់នៅសម្ពុទ្ធដែលញាតញោមវេចំពោះសង្ឃនឹងឲ្យទៅបុគ្គលបុគ្គលអ្នកក្រាលនៅកថាតាកតងនឹងទេយ្យវត្ថុដូចចង្ហាន់បណ្ឌបាទដែលញាតញោមនេះនិមន្តព្រះអង្គ1អង្គ2អង្គ3អង្គនេះគាត់អត់ហ៊ានវេសង្ឃទេគាត់វេចំពោះបុគ្គលនឹងមួយទៀត1អង្គ2អង្គ3អង្គឯងគាត់វេសង្ឃប៉ុន្តែគាត់បដៅណែនាំព្រះសង្ឃឲ្យធ្វើនៅអបឡោកនកម្មដោយបែងចែកឃាត់នៅក្នុងទីចំពោះមុខទីអាយុទីយិកានៅក្នុងគេអដ្ឋានរបស់ទីអាយុទីយិកានឹងឯងតាំងពីសម័យមុនមកមិនដែលមានទេតែសម័យឥឡូវនេះមានដល់តែមានអញ្ចឹងធ្វើឲ្យភិក្ខុសង្ឃអ្នកសិក្សារៀនសូត្រយល់មិនដល់នាំឲ្យមានការខ្វែងគំនិតគ្នាដោយសារលោកគ្រូធម្មាចារ្យលោកកេះកកាយរឿងនឹងច្រើនដងពេកតាមពិតទៅរឿងនឹងវាត្រូវវាល្អហើយប៉ុន្តែសូមឲ្យគិតថាប្រពៃណីខ្មែរយើងនិយាយប្រពៃណីខ្មែរសិនប្រពៃណីខ្មែរតែងតែធ្វើបន់ឲ្យវេដើម្បីបញ្ជាក់អំពីសេចក្តីបរិសុទ្ធនៃការបរិច្ចាគទានរបស់ខ្លួនដោយមានបល័យថាធម្មិកោធម្មលដ្ឋោដោយន័យថារង្ហាន់បណ្ឌបាទទិយទានហ្នឹងសត្វតែបានមកប្រកបដោយធម៌បានមកប្រកបដោយធម៌រោគបានដោយធម៌សូមវេប្រគេនចំពោះសង្ឃអញ្ចឹងពាក្យថាសង្ឃនៅក្នុងទីនេះគឺជាសង្ឃដែលបានចាត់ចែងអំពីអញ្ញារបស់សង្ឃអ្នកណាជាអញ្ញារបស់សង្ឃគឺលោកគ្រូចៅអធិការលោកគ្រូសោតឆ្វេងស្ដាប់